ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាអំពីរបៀបធ្វើឆាកំភួនជើងគោចាឲ្យមុខម្ហូបនេះផងដែរគឺមានរសជាតិឆ្ងាញ់ចាដោយសារសាច់កំភួនជើងគោនឹងមានសរសៃស្រួយឆ្ងាញ់ផងដែរចាអញ្ចឹងមុននឹងចូលទៅដល់ការទស្សនាវីដេអូសូមបងប្អូនទាំងអស់គ្នាជួយ like ហើយនិង subscribe មកកាន់ channel YouTube របស់នាងខ្ញុំម្នាក់មួយផងឥឡូវនេះយើងងាកមកមើលគ្រឿងផ្សំសម្រាប់ធ្វើឆាកំភួនជើងគោរបស់យើងមានដូចជាចាសាច់កំភួនជើងគោនាងខ្ញុំប្រើចំនួន500ក្រាមមានម្រះព្រៅទេសខ្ទឹមសទឹកស៊ីអ៊ីវទឹកត្រីស្ករសរ៉តឌីប្រេងខ្យងប្រេងឆាគល់ស្លឹកគ្រៃស្លឹកក្រូចហើយនិងរំដេងចាជាដំបូងយើងត្រូវធ្វើការហាន់គល់ស្លឹកគ្រៃរបស់យើងនឹងជាបញ្ឆិតស្ដើងល្មមចាបន្ទាប់មកយើងហាន់រំដេងចាជាសរសៃផងដែរបន្ទាប់ពីហាន់រំដេងហើយគឺយើងយកខ្ទឹមសរបស់យើងនឹងយកមកដំវាឲ្យសំប៉ែតបន្តិចចាបងប្អូនចង់ចិញ្ច្រាំក៏បានដំក៏បានចំពោះម្ទេសនេះផងដែរបងប្អូនហាន់វាជាកង់បែបនេះហើយចំពោះសាច់កំភួនជើងគោវិញគឺបងប្អូនហាន់វាជាបន្ទះស្ដើងល្មមចាកុំឲ្យក្រាស់ពេកនៅពេលដែលយើងហាន់ក្រាស់ពេកគឺសាច់គោរបស់យើងនឹងមិនផុយឆ្ងាញ់ទេចាឥឡូវនេះយើងចាប់ផ្ដើមមកឆាកំភួនជើងគោទាំងអស់គ្នាគឺដំបូងនាងខ្ញុំប្រើខ្លាញ់ចាបន្ទាប់មកយើងចាក់គ្រឿងដែលយើងបានហាន់រួចនឹងចូលទៅក្នុងខ្ទះចាហើយយើងលីងវាឲ្យឡើងក្រហមព្រឿងចាឲ្យមានក្លិនឈ្ងុយល្អបន្ទាប់មកយើងដាក់ម្ទេសចូលបន្តិចហើយយើងបន្តកូរវាឲ្យឡើងឈ្ងុយចាបន្ទាប់មកយើងដាក់សាច់គោរបស់យើងនឹងចូលចាយើងឆាវាបន្តិចឲ្យពណ៌រាងស្រពាប់មកចាហើយយើងធ្វើការដាក់គ្រឿងផ្សំដែលនាងខ្ញុំបានរៀបរាប់មុនហ្នឹងគឺចូលទាំងអស់ចំពោះត្រង់កន្លែងនេះគឺបងប្អូនត្រូវប្រើភ្លើងឲ្យរាងខ្លាំងបន្តិចចាដើម្បីឲ្យសាច់គោរបស់យើងនឹងកុំឲ្យវាស្វិតហើយយើងឆាវាតែមួយផ្លេតទេចាបើបងប្អូនចូលចិត្តម្រះព្រៅច្រើនបងប្អូនអាចដាក់ច្រើនបានចាចំពោះម្រះព្រៅគឺវាជួយបន្ថែមក្លិនឈ្ងុយចាដើម្បីឲ្យឆាកំភួនជើងគោរបស់យើងនឹងកាន់តែមានរសជាតិឈ្ងុយឆ្ងាញ់ផងដែរចាឥឡូវនេះឆារបស់យើងគឺបានរួចរាល់ហើយចាហើយសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលតាមដានទស្សនាខ្សែវីដេអូរបស់នាងខ្ញុំតាំងពីដើមរហូតមកដល់ទីបញ្ចប់នេះផងដែរហើយសូមបងប្អូនជួយ like ហើយនិង subscribe មកកាន់ channel YouTube របស់នាងខ្ញុំម្នាក់មួយផង